ាទជម្រាបសួរបងប្អូនបាទវីដេអូនេះដែរខ្ញុំនឹងចែករំលែកបទពិសោធន៍នៅក្នុងការ set up មជ្ឈលបាទរៀបចំមជ្ឈលដើម្បីសាក់ឲ្យបានត្រឹមត្រូវបាទហើយមុនដំបូងយើងត្រូវរៀបចំកន្លែងបានស្អាតតាក់សំដីហើយជីវៀងកុំឲ្យឆ្លងមេរោគនានាបាទបន្ទាប់មកទៀតយើងយកក្បាលមជ្ឈលនេះផ្សោលេខាថាធីបហើយវាមកបាទហើយមូលវាមកហើយបងប្អូនត្រូវចាំថាកុំឲ្យដាក់ហួសប្រហោងក្បាលវានោះណាបាទដាក់វាលមូលមកគេហើយមូលវាតឹងមកល្មមបន្ទាប់មកទៀតយើងត្រូវហើយមជ្ឈលដែលបកចេញពីស្រោមបន្តមកយើងត្រូវពុតវាបន្តិចមកពុតវាបន្តិចឲ្យវាកោងបន្តិចហើយយើងត្រូវដាក់ក្បាលវាមានវែងមានខ្លីយើងត្រូវដាក់ខាងខ្លីខាងលើបាទដើម្បីត្រូវក្បួនខ្នាតនៃការសាក់បាទហើយយើងត្រូវសោកវាចូលយឺតយឺតដើម្បីកុំឲ្យបុកខាងក្នុងវាដើម្បីកុំឲ្យវារិលមុខមជុលអូខេហើយយើងយកជ័រវានោះដាក់ឲ្យវាត្រូវនឹងប្រហោងនោះមកបាទអូខេដាក់វារៀបចំវាឲ្យណែនឲ្យវាចូលធំត្រូវអូខេបន្តមកទៀតបងប្អូនត្រូវការមានកស៊ូ1ឬក៏2បាទតាមបងប្អូនដាក់បាទសម្រាប់ខ្ញុំគឺខ្ញុំដាក់2បាទដាក់មកចូលនេះដែរគឺកុំឲ្យលោតរបៀបកុំឲ្យលោតនឹងមកជុលពេលយើងសាក់ទៅលោតណាបាទយើងដាក់វាឲ្យវាស្រួលឲ្យវាមានលំនឹងបាទឲ្យវាមានឲ្យវាធេរសាក់កុំឲ្យមកជុលវាលោតណាអូខេបាទសម្រាប់ខ្ញុំគឺខ្ញុំសាក់ប្រវាយមកជុលប៉ុណ្ណេះបាទបងប្អូនខ្លះអាចដាក់វែងបងប្អូនខ្លះអាចដាក់ខ្លីទៅតាមការសាក់របស់បងប្អូនឲ្យងាយស្រួលបាទបាទសម្រាប់ខ្ញុំគឺប៉ុណ្ណឹងហើយមួយទៀតគឺជ័រខ្មៅនេះគឺដុំវានេះបងប្អូនដាក់ក្បានអត់ក្បានបាទបងប្អូនខ្លះគាត់អត់ដាក់ទេបាទគាត់ថាធំគាត់ប៉ណ្ណេះគាត់ស្រួលកាន់បាទអូស្រួលបាទប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំដាក់ដើម្បីឲ្យមានលំនឹងបាទវាធំដើម្បីឲ្យវាកាន់ស្រួលបាទណាកាន់ស្រួលបាទហើយវីដេអូនេះណាមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា